ដើម្បីជាការប៉ះប៉ូវចំពោះការមិនអនុញ្ញាតឲ្យឈប់សម្រាកក្នុងឱកាសបន់ចូលឆ្នាំថ្មីការពីខែមេសាកន្លងទៅនោះនៅពេលនេះសម្តេចតេជោហ៊ុនសែនក៏ពីថ្ងៃទី8ខែមេសាឆ្នាំ2020បានចេញអនុក្រឹត្យសម្រេចលើកពេលដោយមិនកំណត់សម្រាប់ការឈប់សម្រាករយៈពេល4ថ្ងៃនៅក្នុងឱកាសបន់ចូលឆ្នាំថ្មីដោយអំឡុងពេលនោះមន្ត្រីរាជការកម្មករនិយោជិតត្រូវបំពេញការងារជាធម្មតាដើម្បីចូលរួមបង្ការទប់ស្កាត់និងប្រយុទ្ធប្រឆាំងន